សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាខ្សែស្រឡាយអ្នកមានអំណាចខ្មែរ4ត្រកូលយកលុយជិត$30 លានអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីអ្នកវិភាគថាការតែងតាំងលោកហ៊ុនម៉ាណែតជាប្រធានគ្រប់គ្រងសន្តិសុខប្រឆាំង COVID-19 ដើម្បីពង្រីកឥទ្ធិពលរបស់លោកបន្ថែមទៀតមន្ត្រីសិទ្ធិការងារស្នើកុំឲ្យក្រុមហ៊ុន Nagavel និងក្រសួងសុខាភិបាលអនុវត្តវិធានការសុខាភិបាលបែបស្តង់ដារ2អ្នកជំនាញអង្គការសហប្រជាជាតិថាគម្រោងអភិវឌ្ឍលុបបឹងទំពុនកំពុងប៉ះពាល់ដល់ជីវិតមនុស្សសត្វនិងបរិស្ថានរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពិស្ដារបាយការណ៍ស៊ើបអង្កេតទៅនឹងការចាញ់ផ្សាយចុងក្រោយរបស់អាស៊ីសេរីរកឃើញថាខ្សែស្រឡាយអ្នកមានអំណាចខ្មែរ4ត្រកូលសរុប14នាក់យកលុយជិត$30 លានអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីបុគ្គលទាំងនោះរួមមានក្រុមគ្រួសារនិងបព្វពួករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសមាជិកព្រឹទ្ធសភាលោកឡាវមេងខិនលោកអូនពាន់មនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកជាសុផារ៉ាជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្នុងរយៈពេល5ឆ្នាំមកនេះពួកគេបានបង្វែរលុយចេញពីកម្ពុជាយកទៅទុកនៅអូស្ត្រាលីក្រោមរូបភាពទិញអចលនទ្រព្យប្រណិតនិងការវិនិយោគលើមុខជំនួញផ្សេងទៀតជាដើមរំហូរលុយដ៏សម្បើមរបស់អ្នកមានអំណាចខ្មែរនេះកើតមានឡើងស្របពេលដែលមានយុទ្ធនាការបំផិតបំភ័យរៀបចំដោយគណៈបកប្រជាជនកម្ពុជាប្រឆាំងទៅនឹងសមាគមខ្មែរនៅអូស្ត្រាលីថ្មីនេះអាស៊ីសេរីបានជួបសម្ភាសជាមួយលោក Julian Hill តំណាងរាស្ត្រអូស្ត្រាលីប្រចាំក្រុង Melbourne ជាទីដែលមានពលរដ្ឋដើមកំណើតខ្មែរអូស្ត្រាលីបានតាំងទីលំនៅច្រើនជាងគេលោក Julian Hillបានរិះគន់វិធានការរបស់រដ្ឋាភិបាលអូស្ត្រាលីថាទន់ជ្រាយក្នុងការឆ្លើយតបទៅនឹងការហូរចូលនៅទឹកប្រាក់រាប់$10 លានពីក្រុងភ្នំពេញមកក្រុងមែលប៊ននិងក្រុងស៊ីដនីលោកហៅរបបគ្រប់គ្រងនៅកម្ពុជាបច្ចុប្បន្នថាជារបបជើងកាងចាសសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះពិស្ដារវាងអ្នករាយការណ៍ព័ត៌មានស៊ើបអង្កេតរបស់អាស៊ីសេរីគឺលោក Jack Davis និងតំណាងរាស្ត្រអូស្ត្រាលីលោក Julian Hill ជុំវិញបញ្ហានេះនៅពេលបន្តិចទៀតនេះអាស៊ីសេរីចលនានាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអ្នកតាមដានស្ថានភាពកម្ពុជាលើកឡើងថាការតែងតាំងលោកហ៊ុនម៉ាណែតឲ្យធ្វើជាប្រធានគ្រប់គ្រងសន្តិសុខសណ្ដាប់ធ្នាប់តាមគោលដៅចតាឡេស័កនោះគឺជាការពង្រីកឥទ្ធិពលរបស់លោកបន្ថែមទៀតប៉ុន្តែគណៈបកកាន់អំណាចថានេះជាការយល់ឃើញមិនត្រឹមត្រូវនោះទេចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធសូមជូនសេចក្តីរាយការណ៍នេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកវិភាគមើលឃើញថាឥទ្ធិពលរបស់លោកហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងត្រូវបានពង្រីកយ៉ាងលឿនរហ័សទាំងនៅក្នុងជួរកងទ័ពរដ្ឋាភិបាលនិងនៅក្នុងផ្ទៃក្នុងគណៈបកការយល់ឃើញបែបនេះគឺបន្ទាប់ពីក្រសួងសុខាភិបាលបង្កើតអនុគណៈកម្មការថ្មីមួយហៅថាអនុគណៈកម្មការគ្រប់គ្រងសន្តិសុខនិងសណ្ដាប់ធ្នាប់តាមគោលដៅនិងតំបន់ចតាឡេស័កដើម្បីប្រយុទ្ធនឹងជំងឺ COVID-19 អនុគណៈកម្មការនេះមានលោកហ៊ុនម៉ាណែតធ្វើជាប្រធានហើយមានមន្ត្រីយោធានគរបាលនិងមន្ត្រីស៊ីវិលជាន់ខ្ពស់ចំនួន13នាក់ទៀតជាអនុប្រធាននិងជាសមាជិកចំណុចសំខាន់នោះគឺមន្ត្រីខ្លះមានឋានន្តរស័ក្តិផ្កាយ4ខ្ពស់ជាងលោកហ៊ុនម៉ាណែតដែលពាក់ផ្កាយ3ទៅទៀតនោះក៏ប៉ុន្តែមន្ត្រីទាំងនោះបែរជាត្រូវធ្វើការក្រោមការបង្គាប់របស់លោកហ៊ុនម៉ាណែតទៅវិញតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំស្មានលើកឡើងថាការតែងតាំងរបៀបនេះគឺជាការបំពានឋានានុក្រមរបស់មន្ត្រីលោកថាករណីនេះស្ដែងឲ្យឃើញកាន់តែច្បាស់អំពីការពង្រឹងអំណាចរបស់លោកហ៊ុនម៉ាណែតនិងក្រុមគ្រួសារតកូហ៊ុននៅក្នុងទិសដៅឲ្យលោកហ៊ុនម៉ាណែតស្នងតំណែងតវេនពីលោកហ៊ុនសែនទៅថ្ងៃខាងមុខក្នុងឋានានុក្រមផ្កាយ3មិនអាចគ្រប់គ្រងទៅលើផ្កាយ4ទេអានេះថាលោកហ៊ុនសែនគាត់តក់កុហលដើម្បីឡង់សេកូនគាត់ឲ្យមានឥទ្ធិពលនៅក្នុងបកនៅក្នុងរដ្ឋាភិបាលនៅក្នុងគណៈកម្មការយុទ្ធប្រឆាំង COVID-19 អីចឹងទៅដើម្បីឲ្យមានឥទ្ធិពលទៅលើមន្ត្រីអស់ហ្នឹងប៉ុន្តែភ្លេចគិតពីឋានានុក្រមចំណែកអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមាសនេះវិញលោកមើលឃើញថាការគ្រប់គ្រងសន្តិសុខសណ្ដាប់ធ្នាប់រឿង COVID-19 នេះគឺជាកាតព្វកិច្ចរបស់អាជ្ញាធរស៊ីវិលនិងនគរបាលហើយមិនគួរមានការតែងតាំងមេទ័ពឲ្យដឹកនាំការងារនេះនោះទេ
លោកយល់ថាករណីនេះបង្ហាញថាអ្នកនយោបាយកំពុងតែមានឥទ្ធិពលទៅលើស្ថាប័នជំនាញវាហាក់ដូចជាឋានៈនឹងខ្ពស់ពេកដែលត្រូវយកមកកាន់កាប់រឿង COVID នេះណាបើសិនជាឲ្យអាជ្ញាធរពាក់ព័ន្ធនៅមូលដ្ឋានពង្រឹងតែការអនុវត្តច្បាប់ទៅខ្ញុំគិតថាគាត់អាចធ្វើបានបើចាំអំពើទុកទៅយកមន្ត្រីជាន់ខ្ពស់កងទ័ពយកមកប្រើក្នុងស្ថានភាពបែបនេះឆ្លើយតបទៅនឹងការលើកឡើងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបកស្រាយថាការតែងតាំងមន្ត្រីរាជការគឺជាសិទ្ធិសម្រេចរបស់រដ្ឋាភិបាលលោកចាត់ទុកមន្ត្រីរិះគន់ទាំងឡាយអំពីការតែងតាំងលោកហ៊ុនម៉ាណែតនេះថាគឺជារឿងមិនត្រឹមត្រូវនិងមានចេតនាវាយប្រហារទៅលើថ្នាក់ដឹកនាំរដ្ឋាភិបាលអានឹងគេចោទតាំងពីដើមមកតើដើម្បីវាយប្រហារមកលើសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺគេធ្វើឯកជនភាវូបនីយកម្មគ្រួសារហ៊ុនសែនអាហ្នឹងវារឿងចឹងអាហ្នឹងហើយតែជាក្បួនដែលរំពេចកលក្នុងការលាបពណ៌មកលើថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជាទោះជាមន្ត្រីជាន់ខ្ពស់បកកណ្ដាលអំណាចបកស្រាយបែបនេះក្តីក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រកាសរួចហើយថាលោកកំពុងតែជួយជ្រោមជ្រែងលោកហ៊ុនម៉ាណែតឲ្យក្លាយជានាយករដ្ឋមន្ត្រីនៅក្នុងរយៈពេលយ៉ាងហោចណាស់10ឆ្នាំទៀតដោយសារតែការជួយជ្រោមជ្រែងពីឪពុកនេះហើយលោកហ៊ុនម៉ាណែតបានឡើងរាសីខ្ពស់ត្រដែតក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនៅក្នុងវ័យ43ឆ្នាំលោកបានក្លាយជាឧត្តមសេនីយ៍ផ្កាយ3ដែលមានតួនាទីជាអគ្គមេបញ្ជាការរងកងយោធពលខេមរៈភូមិន្ទជាមេបញ្ជាការកងទ័ពជើងគោកជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជាមេបញ្ជាការរងកងអង្គរៈលោកហ៊ុនសែនចំណែកនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាវិញលោកគឺជាសមាជិកគណៈអចិន្ត្រៃយ៍ស្ថិតនៅក្នុងចំណោមមនុស្ស34នាក់ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកនេះក្រៅពីនេះលោកជាប្រធានចលនាយុវជនដឹកនាំសមាជិកចំនួនក្រោយរបស់គណៈបកប្រជាជនកម្ពុជាដែលភាគច្រើនគឺជាកូនចៅរបស់មន្ត្រីចំនួនមុនទោះជាយ៉ាងណាក្រុមអ្នកសង្កេតការណ៍មើលឃើញស្របគ្នាថាប្រសិនបើលោកហ៊ុនសែនចង់ផ្ទេរអំណាចឲ្យកូនដោយកិត្តិយសនិងមានការទទួលស្គាល់ពេញលេញនោះលោកត្រូវតែរៀបចំការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដោយអនុញ្ញាតឲ្យគណៈបកទាំងអស់អាចចូលរួមប្រកួតប្រជែងបានខ្ញុំបាទមានរិទ្ធអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតាក់ទងទៅនឹងការរីករាលដាលនៃជំងឺ Covid-19 បុគ្គលិកក្រុមហ៊ុន Nagavel ជាង 8,000 នាក់បន្តពហិការមិនចូលធ្វើការវិញដើម្បីឲ្យក្រុមហ៊ុននិងក្រសួងសុខាភិបាលអនុវត្តឲ្យមានតម្លាភាពចំពោះវិធានការបង្ការជំងឺ Covid-19 មន្ត្រីសិទ្ធិការងារយល់ថានយោជកនិងក្រសួងសុខាភិបាលគួរគិតគូរអំពីសុខុមាលភាពរបស់បុគ្គលិកក្រុមហ៊ុននេះនិងមិនត្រូវអនុវត្តវិធានការសុខាភិបាលបែបស្តង់ដារ2នោះទេបុគ្គលិកក្រុមហ៊ុន Nagavel ធ្វើពហិការមិនចូលធ្វើការរហូតស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងសុខាភិបាលចុះយកសំណាក់របស់បុគ្គលិក Nagavel ទាំងពីរសាខាទៅត្រួតពិនិត្យនិងអនុវត្តវិធានការចាត់តាលិស័កឲ្យបានត្រឹមត្រូវតាមការណែនាំប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino Nagavel កញ្ញាឈឹមស៊ីធប្រាប់អាស៊ីសេរីថាបុគ្គលិកទាំងអស់ព្រួយបារម្ភអំពីសុខភាពបន្ទាប់ពីពួកគេសង្ស័យថាពួកគេជាប់ពាក់ព័ន្ធជាមួយភ្ញៀវដែលសង្ស័យថាមានជំងឺ Covid-19 កាលពីថ្ងៃទី25ខែកុម្ភៈកញ្ញាឈឹមស៊ីធឲ្យដឹងថាក្រសួងបានយកសំណាក់បុគ្គលិកតែប៉ុន្មានអ្នកប៉ុណ្ណោះទៅត្រួតពិនិត្យនិងពុំបានជូនដំណឹងអំពីលទ្ធផលតេស្តឬព័ត៌មានពាក់ព័ន្ធផ្សេងៗទៀតឲ្យពួកគេបានដឹងឡើយតែបែរជាឲ្យពួកគេបន្តចូលធ្វើការជាធម្មតាវិញអាស៊ីសេរីមិនអាចសុំការអធិប្បាយរឿងនេះពីរដ្ឋលេខាធិការក្រសួងសុខាភិបាលអ្នកស្រីយុសម្បត្តិបានទេកាលពីថ្ងៃទី27ខែកុម្ភៈដោយអ្នកស្រីបញ្ជាក់ថាកំពុងជាប់រវល់រួចក៏ចុចផ្ដាច់ទូរស័ព្ទទៅចំណែកតំណាងក្រុមហ៊ុន Nagavel លោកមីគីងៃក៏បានបដិសេធអធិប្បាយរឿងនេះដែរអ្នកគ្រប់គ្រងកម្មវិធីមជ្ឈមណ្ឌលសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថារដ្ឋាភិបាលនិងក្រុមហ៊ុនគួរធានាសុខុមាលភាពរបស់បុគ្គលិកក្រុមហ៊ុន Nagavel និងប្រជាពលរដ្ឋទូទៅដើម្បីចូលរួមចំណែកទប់ស្កាត់ជំងឺ Covid-19 មិនមែនគិតតែពីដំណើរការអាជីវកម្មរបស់ខ្លួននោះទេគិតត្រឹមថ្ងៃទី26ខែកុម្ភៈចំនួនអ្នកឆ្លងជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍លើកទី3បានកើនឡើងដល់259អ្នកហើយកម្ពុជាមានអ្នកជំងឺ Covid-19 សរុបជាង700នាក់ក្នុងនោះជាសះស្បើយចំនួនជិត500នាក់និងកំពុងសម្រាកព្យាបាលចំនួនជិត300នាក់បើគិតត្រឹមព្រឹកថ្ងៃទី27ខែកុម្ភៈ
លោកនាងកញ្ញាប្រិយម្នាក់ស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពគណៈបកសង្គ្រោះជាតិវិញម្ដងលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសរំលឹកថាលោកហ៊ុនសែនខ្លាចការរួបរวมអ្នកប្រជាធិបតេយ្យណាស់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចឆ្លើយតបវិញថាការបែកបាក់របស់អ្នកប្រជាធិបតេយ្យមិនមែនដោយសារលោកហ៊ុនសែនបំបែកទេប៉ុន្តែដោយសារអ្នកទាំងនោះឆ្លោះគ្នាដណ្ដើមផលប្រយោជន៍ពីគ្នាទៅវិញទៅមកចាលោកយុនសាមៀនរាយការណ៍ព័ត៌មាននេះលោកសំរងស៊ីលើកឡើងដូចនេះនៅពេលអ្នកប្រជាធិបតេយ្យរស់នៅបែកខ្ញែកពីគ្នាហើយរដ្ឋាភិបាលបានរារាំងមិនឲ្យលោកកឹមសុខាធ្វើនយោបាយបាននៅឡើយលោកសំរងស៊ីថាជាង24ឆ្នាំមកនេះលោកហ៊ុនសែនប្រើវិធីសម្លាប់ទិញនិងបំបែកបំបាក់អ្នកស្នេហាជាតិនិងប្រជាធិបតេយ្យឲ្យបែកបាក់គ្នាមេដឹកនាំគណៈបកសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនរារាំងមិនឲ្យចូលស្រុករូបនេះរំលឹកថាកាលពីឆ្នាំ1997ដែលកាលនោះលោកជាប្រធានគណៈបកជាតិខ្មែរបានបង្កើតសហភាពអ្នកប្រជាធិបតេយ្យខ្មែរដោយមានគណៈបកហ៊ុនស៊ិនប៉ិចនិងគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាចូលរួមលោកបន្តថាការរួបរวมនោះធ្វើឲ្យលោកហ៊ុនសែនព្រួយបារម្ភយ៉ាងខ្លាំងហើយបានប្រើយុទ្ធសាស្ត្រអូសទាញក្រុមរបស់គណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាជាងនេះទៅទៀតលោកសំរងស៊ីថាលោកហ៊ុនសែនបានប៉ុនប៉ងសម្លាប់លោកក្នុងព្រឹត្តិការណ៍គប់គ្រាប់បែកកាលពីថ្ងៃទី30មីនាឆ្នាំ1997ហើយលោកហ៊ុនសែនក៏បានធ្វើរដ្ឋប្រហារនៅថ្ងៃទី5-6 កក្កដាឆ្នាំ1997ដដែលដើម្បីកម្ចាត់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋពីឆាកនយោបាយកម្ពុជាលោកសំរងស៊ីថាការភ័យខ្លាចរបស់លោកហ៊ុនសែននេះក៏បានកើតឡើងម្ដងទៀតនៅពេលលោកនិងលោកកឹមសុខាបានបង្កើតគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2013ហើយលោកហ៊ុនសែនសម្រេចរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017តែលោកហៅថាជាការរំលាយលើក្រដាស់តែប៉ុណ្ណោះទោះបីជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានច្រានចោលការលើកឡើងរបស់លោកសំរងស៊ីអ្នកនាំពាក្យរូបនេះអះអាងថាលោកហ៊ុនសែនមិនបានបំបែកបំបាក់អ្នកប្រជាធិបតេយ្យឡើយគឺពួកគេបានបែកបាក់គ្នាដោយខ្លួនឯងព្រោះការដណ្ដើមផលប្រយោជន៍រៀងៗខ្លួនបែកបាក់តាំងពីមុនបង្កើតគណៈបកសង្គ្រោះជាតិទៅទៀតហើយឥឡូវក៏បង្កើតអាលីហើយក៏នៅតែបែកបាក់គ្នាទៀតអញ្ចឹងបានអីនឹងរួមអញ្ចឹងបានខ្ញុំថាបើសិនណាជាអ្នកប្រជាធិបតេយ្យហៅខ្លួនឯងជាអ្នកប្រជាធិបតេយ្យរួមវាអត់មានទេវាព្រោះវាបែកបាក់រួចទៅហើយអត់មានថ្ងៃណាដើម្បីរួមបានទេរាល់ថ្ងៃនេះដឹងតែកំពុងតែបញ្ញាគ្នាទេខំគ្នាអាហ្នឹងដូចជាឆ្កែ2-3ក្បាលដដើមគ្នាបាយមួយចានណាខំគ្នាផ្ទុយពីការលើកឡើងរបស់លោកសុកអេសានបែបនេះអ្នកឃ្លាំមើលសង្កេតឃើញថាលោកហ៊ុនសែនបានប្រើប្រាស់យុទ្ធសាស្ត្រសពបែបយ៉ាងដើម្បីយកឈ្នះលើគូប្រកួតប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានៅប្រទេសណ័រវេលោកម៉ែនណាតយល់ស្របទៅនឹងការលើកឡើងរបស់លោកសំរងស៊ីប៉ុន្តែលោកក៏រិះគន់ថារឿងសំខាន់មួយទៀតដែលធ្វើឲ្យលោកហ៊ុនសែនប្រើយុទ្ធសាស្ត្របំបែកបំបាក់នេះបានជោគជ័យក៏ព្រោះកន្លងមកអ្នកប្រជាធិបតេយ្យខ្លះបានចូលដៃជាមួយលោកហ៊ុនសែនដែររឿងដែលខុសធំបំផុតសម្រាប់អ្នកប្រជាធិបតេយ្យគឺខុសធំការកែប្រែរដ្ឋធម្មនុញ្ញមាត្រា90ថ្មីពី2/3 មក50/1កំហុសទី2កំហុសដកពាក្យបណ្ដឹងឆ្នាំ2005ពាក្យបណ្ដឹងនៅតុលាការក្រុងញូវយ៉កហើយវាមានកំហុសមួយទៀតកំហុសទី3មួយទៀតគឺកំហុសធំដែរគឺកំហុសចូលរួមអនុម័តរដ្ឋសញ្ញាប័ណ្ណលើសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមឆ្នាំ2005អាហ្នឹង3កំហុសហ្នឹងគឺអ្នកប្រជាធិបតេយ្យយើងទាំងខាងរាជានិយមទាំងខាងបពប្រឆាំងហ្នឹងបានចូលលេងជាមួយលោកហ៊ុនសែនហើយធ្វើឲ្យខ្លួនឯងវាបាត់បង់នៅសិទ្ធិតវ៉ាសឹងតែទាំងស្រុងមកដល់សប្តាហ៍ថ្ងៃហ្នឹងលោកម៉ែនណាតលើកឡើងទៀតថាគួរដល់ពេលអ្នកប្រជាធិបតេយ្យឈប់ចាញ់ល្បិចលោកហ៊ុនសែនហើយរួបរวมគ្នាឡើងវិញបើមិនចង់ឲ្យគណៈបកសង្គ្រោះជាតិមានវាសនាដោយគណៈបកហ៊ុនស៊ិនប៉ិចលោកក៏ស្នើឲ្យលោកកឹមសុខានិងលោកសំរងស៊ីត្រូវជួបជជែកគ្នាតាមមធ្យោបាយណាមួយដែលអាចធ្វើបានហើយអ្នកនយោបាយគណៈបកនេះត្រូវហ៊ានប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនដើម្បីទាមទារយកគណៈបកសង្គ្រោះជាតិមកវិញខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតី Washington ចាលោកនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីអាជ្ញាធររបបក្រុងភ្នំពេញចាប់ខ្លួនស្ត្រីថ្ងៃសុក្រនិងជាសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់នៅផ្សារអ៊ីអន2នៅរសៀលថ្ងៃទី27ខែកុម្ភៈម្សិលមិញ
កូនស្រីលោកស្រីមីសុផុនគឺលោកស្រីហឿងណាត់ផាលីចាត់ទុកការចាប់ខ្លួននេះថាជារឿងអយុត្តិធម៌ធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់រហូតមកដល់ពេលនេះលោកស្រីព្យាយាមតាក់ទងទៅម្ដាយមិនបាននៅឡើយទេហើយលោកស្រីចង់ឲ្យអាជ្ញាធរបញ្ជាក់អំពីមូលហេតុនៃការចាប់ខ្លួននេះឲ្យបានច្បាស់លាស់មិនយុត្តិធម៌ព្រោះអីចាប់អត់មានហៅដីកាអត់មានដាក់ដីកាអីត្រឹមត្រូវព្រោះខ្ញុំប៉ូលីសដែរខ្ញុំឆ្ងល់ចាប់មនុស្សម្នាក់ត្រូវមានដីកាហេតុអីក៏អត់មានដីកាហើយចាប់គាត់ចូលឡានទៀតហើយអត់មានផ្ដល់ដំណឹងឲ្យសាច់ញាតិគ្រួសារគេទៀតព្រោះតែគាត់ខុសអីបើគាត់ខុសអីយើងគួរតែមានដីកាគួរតែប្រាប់សាច់ញាតិបើគ្មានដីកានិយាយហៅផ្ដល់ដំណឹងឲ្យសាច់ញាតិតិចទៅអាស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿននិងណែនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសីហាដើម្បីសូមបញ្ជាក់អំពីការចាប់ខ្លួននេះបាននៅឡើយទេនៅថ្ងៃទី27ខែកុម្ភៈលោកស្រីមីសុផុនជាស្ត្រីដែលហ៊ានចេញមុខយ៉ាងសកម្មជាស្ត្រីថ្ងៃសុខតវ៉ាទាមទាររបបក្រុងភ្នំពេញដោះលែងសកម្មជននយោបាយសកម្មជនបរិស្ថានសកម្មជនសង្គមព្រះសង្ឃខ្មែរថាវរៈនិងយុវជននាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាមួយរយៈពេលចុងក្រោយនេះសកម្មជនគណៈបកសង្គ្រោះជាតិរងគ្រោះដោយសារតែការលួចវាយដំនិងចាប់ខ្លួនដែលកើតឡើងជាបន្តបន្ទាប់ដែលលោកចាត់ទុកថានេះជាការគំរាមកំហែងបំផិតបំភ័យចំពោះការចេញតវ៉ារបស់ក្រមស្ត្រីថ្ងៃសុក្រចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបារម្ភអំពីគម្រោងអភិវឌ្ឍទីក្រុងនៅតំបន់ដីសើមបឹងទំពុនឬជើងឯកកំពុងគំរាមកំហែងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងធ្វើឲ្យខូចខាតបរិស្ថានជាប្រព័ន្ធប៉ុន្តែមន្ត្រីរដ្ឋាភិបាលអះអាងថាគម្រោងអភិវឌ្ឍនេះផ្ដល់ប្រយោជន៍ផ្នែកសេដ្ឋកិច្ចច្រើនជាងផលប៉ះពាល់ចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅពេលបន្តិចទៀតនេះអតីតមេធាវីម្នាក់នៅរដ្ឋ Florida ដែលកំពុងជាប់ឃុំក្នុងពន្ធនាគារនៅកម្ពុជាពីបទជួញដូរផ្លូវភេទលើកុមារីនឹងត្រូវប្រឈមកាត់ទោសបន្ថែមទៀតនៅតុលាការសហរដ្ឋអាមេរិកលោក Russ James Klein អាយុ40ឆ្នាំត្រូវបានតុលាការកម្ពុជាកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពីបទរួមភេទជាមួយកុមារីខ្មែរ4នាក់អាយុក្រោម15ឆ្នាំក្នុងអំឡុងទៅលេងកម្ពុជាកាលពីខែកុម្ភៈនិងខែឧសភាឆ្នាំ2019បន្ថែមពីនេះតុលាការក៏បង្គាប់ឲ្យទណ្ឌិតរូបនេះបង់ប្រាក់ផាកពិន័យចំនួន$200និងបង់ប្រាក់សងជំងឺចិត្តដល់ជនរងគ្រោះក្នុងម្នាក់ចំនួន$3,750ក្រសួងយុតិធម៌ប្រចាំរដ្ឋ Florida ឲ្យដឹងថាក្រោយបញ្ចប់ទោសនៅកម្ពុជារួចហើយលោក Russ James Klein នឹងត្រូវគេបញ្ជូនត្រឡប់មកសហរដ្ឋអាមេរិកវិញតុលាការនឹងចោទប្រកាន់ទណ្ឌិតរូបនេះ5ករណីបន្ថែមទៀតពីបទប្រព្រឹត្តអំពើជួញដូរផ្លូវភេទនៅបរទេសនិងបទកាន់កាប់រូបភាពអាភិសរបស់កុមារប្រសិនបើតុលាការរកឃើញកំហុសចំពោះការចោទប្រកាន់ទាំង5ករណីនេះមែនអតីតមេធាវីរូបនេះនឹងត្រូវជាប់ពន្ធនាគារសហព័ន្ធសរុបចំនួន50ឆ្នាំបទសម្ភារចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរបាយការណ៍ស៊ើបអង្កេតទើបនឹងចេញផ្សាយចុងក្រោយរបស់អាស៊ីសេរីរកឃើញថាខ្សែស្រឡាយអ្នកមានអំណាចខ្មែរ4ត្រកូលសរុប14នាក់យកលុយជិត$30លានអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីបុគ្គលទាំងនោះរួមមានក្រុមគ្រួសារនិងបព្វពួករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសមាជិកព្រឹទ្ធសភាលោកឡៅមេងខិនលោកអូនពាន់មនីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកជាសុផារ៉ាជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្នុងរយៈពេល5ឆ្នាំមកនេះពួកគេបានបង្វែរលុយចេញពីកម្ពុជាយកទៅទុកនៅអូស្ត្រាលីក្រោមរូបភាពទិញលក់អចលនទ្រព្យប្រណិតនិងការវិនិយោគលើគ្រប់មុខជំនួញផ្សេងៗជាដើមរំហូរលុយដ៏សម្បើមរបស់អ្នកមានអំណាចខ្មែរនេះកើតមានឡើងស្របពេលដែលយុទ្ធនាការបំផិតបំភ័យរៀបចំដោយគណៈបកប្រជាជនកម្ពុជាប្រឆាំងទៅនឹងសហគមន៍ខ្មែរនៅអូស្ត្រាលីជាថ្មីនេះអាស៊ីសេរីបានជួបសម្ភាសជាមួយលោក Julian Hill តំណាងរាស្ត្រអូស្ត្រាលីប្រចាំក្រុង Melbourne ជាទីដែលមានពលរដ្ឋដើមកំណើតខ្មែរអូស្ត្រាលីតាំងទីលំនៅច្រើនជាងគេ
លោក Julian Hill បានរិះគន់វិធានការរបស់រដ្ឋាភិបាលអូស្ត្រាលីថាទន់ជ្រាយក្នុងការឆ្លើយតបទៅនឹងការហូរចូលនូវទឹកប្រាក់រាប់សិបលានដុល្លារពីក្រុងភ្នំពេញមកក្រុង Melbourne និងក្រុង Sydney លោកហៅរបបគ្រប់គ្រងនៅកម្ពុជាបច្ចុប្បន្នថាជារបបជើងកាងចាជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍រវាងអ្នករាយការណ៍ព័ត៌មានស៊ើបអង្កេតរបស់អាស៊ីសេរីគឺលោក Jack Davis ជាមួយតំណាងរាស្ត្រអូស្ត្រាលីលោក Julian Hill តាមរយៈការបកប្រែរបស់លោកមានរិទ្ធនិងលោកសេចបណ្ឌិតដូចតទៅបាទមណ្ឌលបោះឆ្នោតដែលលោកកំពុងតែតំណាងឲ្យនៅក្រុង Melbourne សប្តាហ៍ថ្ងៃនេះគឺជាទីដែលពលរដ្ឋដើមកំណើតខ្មែររស់នៅច្រើនជាងគេហើយក្នុងរយៈពេល5ឆ្នាំចុងក្រោយមកនេះយើងឃើញថាគណៈបកប្រជាជនកម្ពុជានឹងបានដាក់ចេញនៅយុទ្ធវិធីនយោបាយដែលបែបអូសទាញលាយឡំទៅនឹងអំពើសម្លុតគំរាមកំហែងដោយសង្ឃឹមថាគោលនយោបាយនេះនឹងអាចផ្ដាច់ដង្ហើមរបស់ក្រុមអ្នករិះគន់នៅក្នុងចំណោមសហគមន៍ខ្មែរនៅអូស្ត្រាលីបាទអត្ថបទស៊ើបអង្កេតចុងក្រោយរបស់អាស៊ីសេរីនឹងបានរកឃើញថាក្នុងរយៈពេល5ឆ្នាំដូចគ្នានេះក្រុមគ្រួសារមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាបានវិនិយោគទឹកប្រាក់ដល់ទៅរាប់សិបលានដុល្លារទៅក្នុងអាជីវកម្មនិងអចលនទ្រព្យនៅប្រទេសអូស្ត្រាលីហើយភាគច្រើនគឺនៅក្រុង Melbourne នេះតែម្ដងតើលោកតំណាងរាស្ត្រមើលឃើញពីភាពជាប់តាក់ទងគ្នារវាងនិន្នាការទាំងពីរនេះដែរទេបាទIt's of enormous concern to me as someone ខ្ញុំពិតជាមានកង្វល់ខ្លាំងណាស់ក្នុងនាមជាមនុស្សម្នាក់ដែលស្រឡាញ់សហគមន៍ខ្មែរដែលជឿជាក់លើប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីស្វែងយល់ឲ្យបានកាន់តែស៊ីជម្រៅអំពីរឿងរ៉ាវដែលកំពុងកើតមានឡើងនេះខ្ញុំសូមសាទរដល់លោកនិងស្ថាប័នវិទ្យុអាស៊ីសេរីជុំវិញការផ្សាយអត្ថបទស្រាវជ្រាវបែបស៊ើបអង្កេតនេះដែលលោកបានសរសេរដើម្បីលាតត្រដាងអំពីបញ្ហានេះខ្ញុំពិតជាមានកង្វល់ខ្លាំងណាស់ពលគឺមិនខុសពីអ្វីដែលអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិគឺកញ្ញាកឹមមនុស្សវិទ្យាបាននិយាយយ៉ាងដូចនេះដែលថាប្រទេសអូស្ត្រាលីបានក្លាយទៅជាគោលដៅទី1សម្រាប់អ ுக ្រិតជនជាអ្នកមានលុយមានអំណាចនៅកម្ពុជាដោយដែលសហគមន៍ប្រជាពលរដ្ឋដើមកំណត់ខ្មែរបានប្រាប់យើងដូចនេះដែរគឺថាអូស្ត្រាលីគឺជាកន្លែងដ៏ពេញនិយមមួយសម្រាប់ពួកអ្នកមានលុយមានអំណាចខ្មែរដែលបានមកពីការប្រព្រឹត្តអំពើពុករលួយក្រោមរបបដឹកនាំបែបជើងកាងរបស់លោកហ៊ុនសែនគ្រួសារនិងបកពួករបស់គាត់នៅក្នុងការដែលពួកគេបានយកលុយកាក់បានមកពីអំពើពុករលួយបានមកពីអំពើរំលោភសិទ្ធិមនុស្សមកវិនិយោគនៅក្នុងប្រទេសអូស្ត្រាលីនេះហើយគឺជារឿងរ៉ាវដ៏គួរឲ្យព្រួយបារម្ភដ៏សម្បើមមួយបាទមិនខុសពីនៅតាមបណ្ដាប្រទេសជាច្រើនទៀតដែរយើងឃើញថាប្រទេសអូស្ត្រាលីនឹងផ្ដល់ទិដ្ឋាការដល់ជនបរទេសទាំងឡាយណាដែលមានបំណងចង់វិនិយោគនៅក្នុងសេដ្ឋកិច្ចនៅក្នុងស្រុករបស់ប្រទេសនេះអ្វីដែលយើងបានរកឃើញនោះគឺថាក្នុងរយៈពេលជាង5ឆ្នាំមកនេះពួកអ្នកមានលុយមានអំណាចនៅស្រុកខ្មែរបានវិនិយោគទឹកប្រាក់សរុបដល់ទៅ38លាន5សែនដុល្លារអូស្ត្រាលីគឺស្មើនឹងប្រមាណជាង29លាន7សែនដុល្លារអាមេរិកតាមរយៈពាក្យសុំទិដ្ឋាការប្រភេទជាវិនិយោគិនដែលពួកគេទទួលបានការអនុញ្ញាតស្របពេលដែលក្រសួងមហាផ្ទៃអូស្ត្រាលីអះអាងថាលុយកាក់និងរាល់អ្នកដាក់ពាក្យសុំទិដ្ឋាការប្រភេទនេះទាំងអស់ត្រូវបានត្រួតពិនិត្យមើលយ៉ាងល្អិតល្អន់នោះក្រុមអ្នកតាមដានស្ថានភាពជាច្រើនហាក់ដូចជាមិនអស់ចិត្តមិនអស់ថ្លើមនៅឡើយជុំវិញបញ្ហានេះតើលោកគិតថានៅពេលដែលពាក់ព័ន្ធជាមួយនឹងប្រទេសដែលមានរបបដឹកនាំបែបផ្ដាច់ការដូចនៅកម្ពុជាជាដើមនោះតើអាជ្ញាធរអន្តោប្រវេសន៍អូស្ត្រាលីចាំបាច់ត្រូវតែត្រួតពិនិត្យបន្ថែមទៅលើអ្នកដាក់ពាក្យសុំទិដ្ឋាការប្រភេទនេះឲ្យបានកាន់តែខ្លាំងក្លាជាងនេះដែរទេបាទYou've raised in your work really important questions. They're questions that no doubt concern លោកបានលើកឡើងនៅក្នុងអត្ថបទស៊ើបអង្កេតរបស់លោកនៅសំណួរដ៏មានសារៈសំខាន់ខ្លាំងណាស់សំណួរទាំងនេះច្បាស់ណាស់គឺជាកង្វល់របស់ប្រជាពលរដ្ឋកម្ពុជារាប់លានអ្នកដែរជុំវិញថាតើលុយកាក់អស់ទាំងនោះពួកអ្នកដែលមានលុយមានអំណាចខ្មែរទទួលបានមកពីប្រភពណាមនុស្សដែលយកលុយទាំងនេះមកវិនិយោគប្រសិនបើលោកពិនិត្យមើលទៅពួកគេមិនទទួលបានប្រាក់បៀវត្សច្រើនក្រាស់ក្រែលពីរដ្ឋាភិបាលនោះទេតែពួកគេអាចមានលទ្ធភាពទិញផ្ទះល្វែងឬក៏អាផាតមិនភូមិគ្រឹះពិនិត្យនិងបោះទុនធ្វើអាជីវកម្មនៅតាមកន្លែងនានានៅជាយក្រុងដែលមានកម្រិតជីវភាពរស់នៅថ្លៃបំផុតនៅប្រទេសអូស្ត្រាលីក្នុងតម្លៃរហូតដល់ទៅរាប់លានដុល្លារគឺថាវាមិនស៊ីគ្នាទាល់តែសោះទៅនឹងចំណូលរបស់ពួកគេបាទខ្ញុំគិតគូរអំពីឧទាហរណ៍ដែលលោកបានលើកឡើង
ដោយដែលថាកូនប្រុសរបស់រដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់គឺលោកជាសុផារ៉ាកាលពីឆ្នាំ2016ជាមួយនឹងប្រពន្ធរបស់លោកបានជះលុយទិញភូមិគ្រឹះតម្លៃ$11 លានអូស្ត្រាលីឬស្មើនឹង$8 លាន1សែនអាមេរិកនៅក្រុងស៊ីដនីជាដើមនេះគ្រាន់តែជាឧទាហរណ៍មួយប៉ុណ្ណោះមានឧទាហរណ៍ស្រដៀងគ្នានេះច្រើនទៀតណាស់ដូច្នេះប្រកាសណាស់ថាវាបានចោទឲ្យមានជាសំណួរជាច្រើនថាតើលុយកាក់អស់ទាំងនេះមានប្រភពចេញមកពីណានៅពេលដែលខ្ញុំបានទៅបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីជាង1ឆ្នាំមុនខ្ញុំបានជួបជាមួយនឹងក្រុមអ្នកស្រឡាញ់ប្រជាធិបតេយ្យក្រុមអ្នកការពារសិទ្ធិមនុស្សខ្ញុំក៏បានទៅជជែកគ្នាជាមួយនឹងក្រុមកសិករដែលដីធ្លីរបស់ពួកគាត់ត្រូវបានរដ្ឋាភិបាលនិងក្រុមហ៊ុនសាជីវកម្មធំៗរឹបអូសឬក៏ប្លន់យកសារដែលយើងទទួលបានដូចគ្នាជារួមនោះគឺសំដៅទៅដល់រដ្ឋាភិបាលលោកហ៊ុនសែនវិញតែម្ដងដែលថារដ្ឋាភិបាលនេះមិនបានប្រព្រឹត្តឲ្យបានសមស្របទៅលើពួកគាត់នោះទេរដ្ឋាភិបាលនេះមិនបានគោរពសិទ្ធិមនុស្សនោះទេរដ្ឋាភិបាលនេះថែមទាំងចេញមុខឈប់ធ្វើពុតថាកម្ពុជាមានប្រជាធិបតេយ្យនិងបទដ្ឋានប្រជាធិបតេយ្យស្អីនោះទៀតហើយប្រជាពលរដ្ឋដែលខ្ញុំបាននិយាយជាមួយមិនចង់ឃើញក្រមប្រទេសលោកខាងលិចដូចជាប្រទេសអូស្ត្រាលីជាដើមក្លាយជាអ្នកជួយទំនុកបំរុងនិងជាឋានសួគ៌ប្រកបដោយសុវត្ថិភាពរបស់ពួកអ្នកមានលុយមានអំណាចខ្មែរដែលពុករលួយទាំងនោះនិងកូនព្រមទាំងក្រុមគ្រួសាររបស់ពួកគេនោះទេពួកគេមិនចង់ឃើញអូស្ត្រាលីចូលរួមប្រព្រឹត្តនៅអំពើអាក្រក់ឬឧក្រិដ្ឋកម្មទាំងអស់នេះទេហើយអនុញ្ញាតឲ្យក្រុមមនុស្សអស់ទាំងនេះអាចរីករាយជាមួយនឹងជីវិតដ៏អស្ចារ្យឬក៏អាចទិញដូរអចលនទ្រព្យដោយប្រើលុយកាក់ដែលបានមកពីការលួចប្លន់ពីប្រជាពលរដ្ឋកម្ពុជាទូទៅនោះទេខ្ញុំជឿជាក់ថាអូស្ត្រាលីចាំបាច់ត្រូវតែចាត់វិធានការឲ្យបានច្រើនជាងនេះដើម្បីធានាថារាល់លុយដុល្លារដែលហូរចូលមកក្នុងប្រទេសអូស្ត្រាលីនេះមិនមែនបានមកពីលទ្ធផលនៃការប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សឬអំពើពុករលួយនោះទេក្នុងន័យនេះខ្ញុំគឺជាអ្នកគាំទ្រដ៏សកម្មមួយរូបនៃទស្សនៈចង់បង្កើតឲ្យមាននៅច្បាប់ដាក់ទណ្ឌកម្មថ្មីមួយដែលគណៈកម្មាធិការចម្រុះនៃរដ្ឋសភាអូស្ត្រាលីបានផ្ដល់អនុសាសន៍ជាឯកច្ឆន្ទថាគួរតែត្រូវបានផ្ដួចផ្ដើមឲ្យមានឡើងនៅក្នុងប្រទេសអូស្ត្រាលីច្បាប់ថ្មីនេះនឹងផ្ដល់លទ្ធភាពឲ្យរដ្ឋាភិបាលអូស្ត្រាលីនៅអំណាចក្នុងការដាក់ទណ្ឌកម្មតាមគោលដៅមិនត្រឹមតែទៅលើប្រទេសដទៃនោះទេតែថែមទាំងទៅលើបុគ្គលទាំងឡាយណាដែលត្រូវបានចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធនឹងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅប្រទេសដទៃទៀតដូចជានៅសហរដ្ឋអាមេរិកមានមន្ត្រីជាន់ខ្ពស់កម្ពុជាមួយចំនួនដែលជានាយឧត្តមសេនីយ៍និងពួកអ្នកមានលុយមានអំណាចខ្មែរមួយចំនួនទៀតបច្ចុប្បន្ននេះកំពុងក្លាយជាគោលដៅនៃការដាក់ទណ្ឌកម្មប្រសិនបើប្រទេសអូស្ត្រាលីអនុវត្តដូចគ្នានេះដែរនេះមានន័យថាមន្ត្រីទាំងនោះនឹងមិនត្រូវបានផ្ដល់ទិដ្ឋាការឲ្យមកជន់ទឹកដីអូស្ត្រាលីឡើយហើយពួកគេក៏នឹងមិនអាចយកលុយកាក់ចេញពីប្រទេសអូស្ត្រាលីវិញឬក៏នាំយកលុយកាក់មកទុកនៅក្នុងប្រទេសអូស្ត្រាលីថែមទៀតដែរនេះសុទ្ធសឹងតែជារឿងរ៉ាវដែលយើងចាំបាច់ត្រូវពិនិត្យមើលឲ្យបានដិតដល់មែនទែនដោយសារតែវិសាលភាពនៃអ្វីដែលយើងកំពុងតែស្វែងយល់នេះអាចនឹងបន្តកើតមានតទៅទៀតgiven the scale of what we understand may be going on បាទកាលពីឆ្នាំទៅនឹងលោកបានដាក់សំណួរទៅកាន់រដ្ឋសភាអូស្ត្រាលីទាមទារឲ្យរដ្ឋាភិបាលពិចារណាលើសេចក្តីរាយការណ៍របស់អាស៊ីសេរីនិងទូរទស្សន៍អាហ្សាស៊ីរ៉ាដែលបានភ្ជាប់បុគ្គលជាន់ខ្ពស់មួយចំនួននៃរបបដឹកនាំនៅកម្ពុជានោះទៅនឹងគម្រោងវិនិយោគបែបបោកប្រាស់នានាដែលត្រូវបានហាមប្រាមមិនឲ្យប្រតិបត្តិការតទៅទៀតពីសំណាក់នាយកដ្ឋានហិរញ្ញវត្ថុរបស់អូស្ត្រាលីសូមលោកជួយប្រាប់ខ្ញុំបន្តិចមើលថាតើរដ្ឋាភិបាលអូស្ត្រាលីនឹងបានឆ្លើយតបយ៉ាងដូចម្តេចដែរទៅនឹងសំណួរអស់ទាំងនោះបាទ Well, I actually got the response only a few days ago, and the response is pathetic. They did not តាមការពិតទៅខ្ញុំទើបនឹងទទួលបានចម្លើយនៅប្រហែលថ្ងៃមុននេះហើយចម្លើយនោះគឺអត់មែនទែនពួកគេមិនបានឆ្លើយតបប្រកបដោយអត្ថន័យណាមួយនោះទេមែនទែនទៅពួកគេដូចជាសិស្សសាលាអញ្ចឹងមិនមែនជាមន្ត្រីរបស់រដ្ឋាភិបាលនោះទេពួកគេបានអានសំណួរទាំងនោះហើយនិយាយថាយើងមិនអាចបង្គាប់បញ្ជាឲ្យស្ថាប័នស៊ើបអង្កេតកិច្ចការសម្ងាត់អំពីឧក្រិដ្ឋកម្មឬស្ថាប័នដែលពិនិត្យមើលលុយហូរចូលមកក្នុងប្រទេសបានទេដោយសារតែស្ថាប័នទាំងនោះជាស្ថាប័នឯករាជ្យបាទពិតណាស់ថាវាអញ្ចឹងមែនពួកគេមិនអាចបញ្ជាស្ថាប័នទាំងនោះបានមែន
ក៏ប៉ុន្តែពួកគេគួរតែអាចលើកឡើងពីកង្វល់អស់ទាំងនោះឲ្យបានខ្លាំងក្លាហើយគួរតែបញ្ជូនរឿងរ៉ាវអស់ទាំងនេះទៅកាន់ស្ថាប័នទាំងនោះដូច្នេះវាគឺជាការឆ្លើយតបដ៏គួរឲ្យខកចិត្តស្ទើរតែមិនអាចជឿបានអ្វីដែលបានបង្ហាញចេញមកនោះគឺថាពួកគេមិនបានយកកង្វល់អស់ទាំងនេះទៅពិចារណាឲ្យបានដិតដល់នោះទេនេះហើយគឺជារឿងរ៉ាវដ៏គួរឲ្យខកចិត្តមែនទែនច្បាប់ស្តីពីការដាក់ទណ្ឌកម្មគឺជាឧបករណ៍មួយក៏ប៉ុន្តែយើងមានរួចស្រាប់ហើយនៅច្បាប់ស្តីពីការប្រឆាំងនឹងអំពើសម្អាតប្រាក់ភាគច្រើននៃកង្វល់អស់ទាំងនេះត្រូវបានរាយការណ៍ដោយមនុស្សដទៃទៅកាន់អាជ្ញាធរអូស្ត្រាលីដែលខ្ញុំគិតថារដ្ឋមន្ត្រីទាំងឡាយនៃរដ្ឋាភិបាលអូស្ត្រាលីចាំបាច់ត្រូវតែយកកង្វល់អស់ទាំងនេះទៅពិចារណាឲ្យបានខ្លាំងក្លាជាងនេះខ្ញុំមិនដឹងថាមូលហេតុអ្វីបានជារដ្ឋាភិបាលព្យាយាមគេចវេះពីសំណួរអស់ទាំងនេះនោះទេតើពួកគេមានអ្វីដែលត្រូវលាក់បាំងនោះបាទយើងឃើញថាក្រុងដែលលោកកំពុងធ្វើជាអ្នកតំណាងនេះគឺជាកន្លែងដែលមានសហគមន៍ខ្មែររស់នៅច្រើនជាងគេនៅក្នុងប្រទេសអូស្ត្រាលីតើអ្វីទៅជាឥទ្ធិពលកំពុងតែកើតមាននៅក្នុងមណ្ឌលរបស់លោកផ្ទាល់ដែលជាលទ្ធផលនៃការហូរចូលយ៉ាងច្រើនសន្ធឹកសន្ធាប់នៃទឹកលុយនិងសកម្មភាពនយោបាយដែលមានជាប់ពាក់ព័ន្ធទៅនឹងគណបកប្រជាជនកម្ពុជានៅក្នុងរយៈពេលជាងកន្លះទសវត្សរ៍ចុងក្រោយនេះបាទ Well, it's impacted people in many different ways. Firstly បាទនៅក្នុងរយៈពេលប្រមាណ5ឆ្នាំចុងក្រោយនេះយើងបានឃើញមាននៅរបាយការណ៍នានាដែលคล้ายជារឿងរ៉ាវធ្វើឲ្យមានកង្វល់កាន់តែខ្លាំងជុំវិញកិច្ចខិតខំប្រឹងប្រែងពីសំណាក់របបដឹកនាំបែបជើងកាងរបស់លោកហ៊ុនសែននិងបកពួករបស់លោកក្នុងការព្យាយាមបញ្ជ្រាបចូលនៅក្នុងទឹកដីអូស្ត្រាលីនិងការព្យាយាមបំបិទមាត់ក្រុមអ្នកនិយាយរិះគន់នៅក្នុងសហគមន៍នេះដូច្នេះរឿងរ៉ាវយ៉ាងដូចនេះវាកើតឡើងជាទម្រង់ផ្សេងៗគ្នាខ្ញុំហៅទង្វើបែបនេះថាជាការជ្រៀតជ្រែករបស់បរទេសហើយប្រទេសអូស្ត្រាលីកាលពី 2-3 ឆ្នាំមុននេះបានបង្កើតច្បាប់ប្រឆាំងនឹងការជ្រៀតជ្រែកពីបរទេសនេះខ្ញុំក៏បានលើកឡើងពីកង្វល់នេះដែរជាថ្មីម្ដងទៀតខ្ញុំមិនគិតថារដ្ឋាភិបាលអូស្ត្រាលីបានគិតគូរពីបញ្ហានេះឲ្យបានខ្លាំងក្លានោះទេយើងបានឃើញសេចក្តីរាយការណ៍នានាអំពីការបំផិតបំភ័យអំពីការគំរាមកំហែងប្រឆាំងនឹងប្រជាពលរដ្ឋនៅក្នុងប្រទេសអូស្ត្រាលីពលរដ្ឋសញ្ជាតិអូស្ត្រាលីដែលបានក្រោកឈរឡើងដើម្បីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឬក៏ពាក់ព័ន្ធនឹងក្តីបារម្ភនានាអំពីសុវត្ថិភាពនៃក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់ពួកគេដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាយើងក៏បានឃើញនៅចេតនានៃកិច្ចខិតខំប្រឹងប្រែងពីសំណាក់គណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែននេះគឺជាគណៈបកដែលបានឈ្នះកៅអីរហូតដល់ទៅ125អាសនៈក្នុងចំណោមកៅអីសរុបចំនួន125អាសនៈនៅក្នុងរដ្ឋសភាខ្ញុំចង់និយាយថាលទ្ធផលនោះគឺជារឿងកំប្លែងដោយសារតែវាមិនមែនជាការបោះឆ្នោតប្រកបដោយលក្ខណៈប្រជាធិបតេយ្យនោះទេយើងបានឃើញថាឥឡូវនេះគណៈបកនយោបាយនោះកំពុងបង្កើតនៅសាខារបស់គេនៅគ្រប់រដ្ឋនិងដែនដីទាំងអស់នៃប្រទេសអូស្ត្រាលីទាំងមូលគោលបំណងរបស់ពួកគេគឺមិនមែនថាពួកគេមិនបង្កការគំរាមកំហែងអីនោះទេគោលបំណងរបស់ពួកគេគឺដើម្បីដាក់សម្ពាធទៅលើសកម្មជននានានិងក្រុមមនុស្សដែលហ៊ាននិយាយរិះគន់នៅក្នុងប្រទេសអូស្ត្រាលីឲ្យបិទមាត់លែងនិយាយរិះគន់អំពីរឿងរ៉ាវនានាដែលកំពុងកើតមានឡើងនៅកម្ពុជាចេញពីប្រទេសអូស្ត្រាលីតែម្ដងយុទ្ធវិធីចុងក្រោយបង្អស់ដែលខ្ញុំពិតជាព្រួយបារម្ភខ្លាំងនោះហើយដែលខ្ញុំនឹងលើកយកទៅនិយាយម្ដងទៀតនៅក្នុងរដ្ឋសភាគឺថាលោកហ៊ុនសែនបានចាប់ផ្ដើមប្រាតុលាការឲ្យបើកសវនាការជំនុំជម្រះមនុស្សទាំងវងគឺជាង100នាក់ក្នុងពេលដំណើរគ្នាមនុស្សដែលត្រូវបានយកមកកាត់ក្តីអស់ទាំងនោះភាគច្រើនមិនបានរស់នៅក្នុងប្រទេសកម្ពុជាផងនោះទេពួកគេភាគច្រើនមិនបានធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាអស់រយៈពេលជាច្រើនឆ្នាំឬក៏ច្រើនទសវត្សរ៍មកហើយប៉ុន្តែអ្វីដែលពួកគេបានធ្វើក្រោមអ្វីមួយដែលអាជ្ញាធរកម្ពុជាចាត់ទុកថាជាបទឧក្រិដ្ឋនោះគឺដោយសារតែពួកគេគ្រាន់តែនិយាយជាសាធារណៈអាចថាការនិយាយនោះនៅប្រទេសអូស្ត្រាលីឬក៏នៅកាណាដាសហរដ្ឋអាមេរិកនៅអឺរ៉ុបឬក៏នៅប្រទេសដទៃទៀតជាដើមពួកគេហ៊ាននិយាយអំពីអ្វីដែលកំពុងតែកើតមានឡើងនៅកម្ពុជាថាជារឿងមិនល្អឬក៏ថារដ្ឋាភិបាលលួចលុយពីប្រជាពលរដ្ឋរដ្ឋាភិបាលបានច្បាមយកដីធ្លីរបស់ប្រជាពលរដ្ឋឬក៏ថារដ្ឋាភិបាលមិនបានគោរពសិទ្ធិមនុស្សជាដើមទំនងជាពេលឥឡូវនេះក្នុងពិភពលោករបស់លោកហ៊ុនសែន
នរណាម្នាក់ដែលហ៊ាននិយាយពីការពិតអស់ទាំងនេះគឺសុទ្ធសឹងតែជាប់ឈ្មោះថាកំពុងតែប្រព្រឹត្តបទល្មើសទាំងអស់ដោយសារតែពួកគេបង្កើតបានជាសម្លេងរិះគន់ហើយដូច្នេះហើយខ្ញុំគិតថានេះគឺជាយុទ្ធវិធីថ្មីដ៏អាក្រក់មួយហើយថារដ្ឋាភិបាលអូស្ត្រាលីចាំបាច់ត្រូវតែដាក់សម្ពាធទៅលើបញ្ហាអស់ទាំងនេះឯអគ្គរដ្ឋទូតរបស់យើងបានលើកយកពីកង្វល់អស់ទាំងនេះទៅនិយាយជាមួយនឹងរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពកម្ពុជាក៏ប៉ុន្តែយើងចង់ឃើញនៅវិធានការខ្លាំងក្លាជាងនេះរឿងនេះគឺมันអាចទទួលយកបានតែម្ដងដែលថាប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យនៅជុំវិញពិភពលោកទទួលរងដោយការគំរាមកំហែងពីសំណាក់ក្រុមជើងកាងអស់ទាំងនេះដោយសារតែពួកគេគ្រាន់តែនិយាយគាំទ្រដល់លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សព្រមទាំងគុណតម្លៃរបស់មនុស្សជារួមនោះ simply for speaking up in support of democracy and human rights common human values បាទចំណាប់អារម្មណ៍របស់ខ្ញុំនៅពេលដែលបាននិយាយជាមួយលោកនៅពេលនេះគឺថាសកម្មភាពនានារបស់គណៈបកប្រជាជនកម្ពុជានៅក្នុងប្រទេសអូស្ត្រាលីនិងនៅកម្ពុជានោះកំពុងតែកាត់បន្ថយយ៉ាងមានប្រសិទ្ធភាពនៅសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋអូស្ត្រាលីខ្ញុំគ្រាន់តែឆ្ងល់ថាខ្ញុំដឹងហើយថាលោកបាននិយាយថាលោកមិនប្រកាសថាតើហេតុអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីនោះហាក់បីដូចជាអល់ឯកនៅក្នុងការចាត់វិធានការឲ្យបានរឹងមាំជាងនេះទៅលើបញ្ហាអស់ទាំងនេះក៏ប៉ុន្តែតើលោកមានទស្សនៈយ៉ាងម៉េចដែរថាតើហេតុអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីនឹងមានភាពអល់ឯកនៅក្នុងការចាត់វិធានការជុំវិញបញ្ហានេះយ៉ាងដូចនេះនោះបាទ Well, you're absolutely right. I mean, these are issues that go to our democratic rights and freedoms. លោកនិយាយត្រឹមត្រូវហើយខ្ញុំមានន័យថាទាំងនេះគឺជាបញ្ហាដែលសំដៅទៅដល់សិទ្ធិទទួលបានលទ្ធិប្រជាធិបតេយ្យនិងសេរីភាពនៅក្នុងប្រទេសអូស្ត្រាលីព្រមទាំងសេរីភាពនៃការបញ្ចេញមតិដែលពលរដ្ឋអូស្ត្រាលីណាក៏ដោយមិនថាមកពីវប្បធម៌ជាតិសាសន៍ឬក៏សាសនាណានោះទេគឺថានរណាក៏ដោយឲ្យតែមានសញ្ជាតិអូស្ត្រាលីហើយកំពុងរស់នៅក្នុងប្រទេសអូស្ត្រាលីពួកគេអាចសម្ដែងមតិនិងគំនិតរបស់ពួកគេបានដោយសេរីពួកគេអាចនិយាយនៅអ្វីដែលពួកគេចង់និយាយឲ្យតែមានហេតុផលពួកគេមិនអាចញុះញង់ឲ្យមានអំពើហិង្សាបានឡើយក៏ប៉ុន្តែពួកគេអាចនិយាយអំពីគំនិតទាំងឡាយរបស់ពួកគេបានខ្ញុំអាចនឹងមិនយល់ស្របនៅអ្វីគ្រប់យ៉ាងដែលមនុស្សទាំងអស់នោះនិយាយប្រាប់ខ្ញុំក៏ប៉ុន្តែអូស្ត្រាលីគឺជាប្រទេសសេរីមួយដោយដែលយើងកំពុងនិយាយគ្នានាពេលនេះអញ្ចឹងវាគឺជារឿងរ៉ាវដ៏ល្អមួយខ្ញុំមិនយល់ពីមូលហេតុអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីមិនបាននិយាយច្រើនដើម្បីគាំទ្រដល់សិទ្ធិរបស់ប្រជាពលរដ្ឋខ្លួនឯងនៅទីនេះក្នុងប្រទេសអូស្ត្រាលីតែម្ដងទោះយ៉ាងណាវាអាចមានហេតុផលមួយហើយវាបានកើតឡើងអស់រយៈពេលច្រើនឆ្នាំមកហើយគឺថានាយករដ្ឋមន្ត្រីបច្ចុប្បន្នរបស់យើងគឺលោក Scott Morrison មិនមែនជាមនុស្សដែលខ្ញុំចូលចិត្តឬគាំទ្រនោះទេប៉ុន្តែលោកគឺជានាយករដ្ឋមន្ត្រីលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងអន្តរប្រវេសន៍លោកត្រូវបានគេឃើញពេលកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាផឹកសារសម្ប៉ាញជាមួយលោកហ៊ុនសែននិងនាយឧត្តមសេនីយ៍ព្រមទាំងមនុស្សរបស់លោកហ៊ុនសែនផ្សេងទៀតនៅពេលដែលលោកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជន់ភៀសខ្លួនដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែលប្រទេសអូស្ត្រាលីបានផ្ដល់ឲ្យកម្ពុជានៅទឹកប្រាក់រាប់សិបលានដុល្លារជាថ្នូរទៅនឹងការដែលកម្ពុជាសុខចិត្តយល់ព្រមទទួលយកជនភៀសខ្លួនទាំងនោះឲ្យមករស់នៅលើទឹកដីរបស់ខ្លួនខ្ញុំគិតថាទីបំផុតទៅមានជនភៀសខ្លួនតែ3ឬក៏4នាក់ប៉ុណ្ណោះដែលបានទៅរស់នៅទីនោះវាគឺជាការរៀបចំដ៏គួរឲ្យអស់សំណើចមួយបញ្ហានោះបានធ្វើឲ្យមានការរឹតបន្តឹងផ្នែកនយោបាយអស់ជាច្រើនឆ្នាំសម្រាប់លោក Scott Morrison ក្នុងការដែលលោកមិនហ៊ាននិយាយស្ដីអំពីអ្វីដែលជាការរិះគន់ដល់រដ្ឋាភិបាលកម្ពុជាប៉ុន្តែកិច្ចព្រមព្រៀងនោះឥឡូវនេះលែងមានទៀតហើយវាចប់បាត់ទៅហើយដូច្នេះការរឹតបន្តឹងនោះក៏លែងមានទៀតដែរខ្ញុំមិនយល់ថាតើហេតុអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីមានភាពទន់ខ្សោយស្ងៀមស្ងាត់និងគួរឲ្យអាម៉ាស់យ៉ាងដូចនេះទេប៉ុន្តែខ្លួនខ្ញុំផ្ទាល់និងសមាជិកដទៃទៀតនៃគណៈបកពលករនៅក្នុងរដ្ឋសភារបស់យើងសង្ឃឹមថាសមាជិករដ្ឋសភាសមាជិករដ្ឋាភិបាលដែលចេះគិតគូរពីហេតុផលសមរម្យជាងនេះនិងរំពឹងថារដ្ឋាភិបាលអូស្ត្រាលីមិនថានយោបាយរបស់ពួកគេយ៉ាងណានោះទេហ៊ានចេញមុខការពារនៅសិទ្ធិរបស់ប្រជាពលរដ្ឋអូស្ត្រាលីក្នុងការបញ្ចេញគំនិតទស្សនៈរបស់ពួកគេដើម្បីគុណតម្លៃនៅទីនេះគឺក្នុងប្រទេសអូស្ត្រាលីនេះតែម្ដងមនុស្សម្នាក់ដែលរងនៅការចោទប្រកាន់ពីតុលាការកម្ពុជាគឺលោកហុងលីមដែលលោកគឺជាមិត្តភក្តិរបស់ខ្ញុំម្នាក់លោកគឺជាអតីតតំណាងរាស្ត្រប្រចាំរដ្ឋមួយនៅក្នុងប្រទេសអូស្ត្រាលី
លោកមានកំណើតកើតជានៅកម្ពុជាខ្ញុំគិតថាលោកគឺជាពលរដ្ឋដើមកំណើតខ្មែរដំបូងគេបង្អស់ដែលបានជាប់ឆ្នោតជាតំណាងរាស្ត្រនៅក្នុងប្រទេសកាន់លទ្ធិប្រជាធិបតេយ្យនៃក្រមប្រទេសលោកខាងលិចអស់រយៈពេល20ឆ្នាំលោកបានបម្រើការងារប្រកបដោយកិត្តិយសតែលោកត្រូវបានរបបលោកហ៊ុនសែនចោទប្រកាន់ដោយសារតែលោកគ្រាន់តែនិយាយការពារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដូច្នេះផ្អែកលើកត្តាអស់ទាំងនេះខ្ញុំខ្លួនឯងផ្ទាល់ព្រមទាំងតំណាងរាស្ត្រដទៃទៀតនៃរដ្ឋសភាអូស្ត្រាលីក៏អាចទទួលរងនៅបទចោទព្រហ្មទណ្ឌពីសំណាក់លោកហ៊ុនសែនដូចគ្នានឹងលោកហុងលឹមយ៉ាងដូចនេះដែរអញ្ចឹងការចោទប្រកាន់បែបនេះពីសំណាក់លោកហ៊ុនសែនក៏អាចកើតមានឡើងនៅចក្រភពអង់គ្លេសនៅទីកន្លែងដទៃទៀតនៅជុំវិញពិភពលោកហើយវាពិតជាមិនអាចទទួលយកបានឡើយបាទសូមអរគុណលោកបាទសូមអរគុណចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោករនាងទើបបានស្ដាប់បទសម្ភាសន៍រវាងអ្នករាយការណ៍ព័ត៌មានស៊ើបអង្កេតរបស់អាស៊ីសេរីគឺលោក Jack Davis ជាមួយតំណាងរាស្ត្រអូស្ត្រាលីលោក Julian Hill តាមរយៈការបកប្រែរបស់លោកមានរិទ្ធនិងលោកសេកបណ្ឌិតជុំវិញបញ្ហាដែលអ្នកមានលុយមានអំណាចខ្មែរ4ត្រកូលសរុប14នាក់បានយកលុយជិត$40 លានអូស្ត្រាលីស្មើនឹងជិត$30 លានអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីចាសសូមអរគុណចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិព្រួយបារម្ភអំពីគម្រោងអភិវឌ្ឍទីក្រុងនៅតំបន់ដីសើមបឹងទំពុនឬបឹងជើងឯកដែលកំពុងគំរាមកំហែងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះនិងធ្វើឲ្យខូចខាតបរិស្ថានជាប្រព័ន្ធដែលមិនអាចជួសជុលឡើងវិញបានឡើយមន្ត្រីរដ្ឋាភិបាលអះអាងថាគម្រោងអភិវឌ្ឍនេះត្រូវបានសិក្សាវិតម្លៃអំពីហេតុផលប៉ះពាល់បរិស្ថាននិងសង្គមរួចរាល់ហើយដោយថាគម្រោងនេះផ្ដល់ប្រយោជន៍ផ្នែកសេដ្ឋកិច្ចច្រើនជាងផលប៉ះពាល់ចាសសូមលោករនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិចំនួន7រូបបានផ្ញើលិខិតរួមមួយច្បាប់ជូនទៅរដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុន ING Holdings តាំងពីខែធ្នូឆ្នាំ2020ដើម្បីស្នើសុំបកស្រាយនិងព័ត៌មានទាំងឡាយអំពីគម្រោងអភិវឌ្ឍទីក្រុងតំបន់ដីសើមបឹងទំពុនឬបឹងជើងឯកដែលស្ថិតនៅភាគខាងត្បូងរាជធានីភ្នំពេញដែលធ្វើឲ្យប៉ះពាល់ធំធេងដល់ប្រជាពលរដ្ឋនិងបរិស្ថានទោះជាយ៉ាងណាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាដែលជិតចប់អាណត្តិអ្នកស្រី Rona Smith ទើបតែផ្សព្វផ្សាយលិខិតរួមនេះជាសាធារណៈនៅលើទំព័រ Facebook កាលពីថ្ងៃទី25ខែកុម្ភៈក្រោយទទួលបានលិខិតឆ្លើយតបពីរដ្ឋាភិបាលកាលពីសប្តាហ៍មុនអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិទាំង7រូបលើកឡើងក្នុងលិខិតរួមគ្នាកម្រាស់13ទំព័រនោះថាគម្រោងអភិវឌ្ឍទីក្រុងរណបរបស់ក្រុមហ៊ុន ING Holdings ដែលកំពុងបូមខ្សាច់ចាក់បំពេញបឹងទំពុននោះកំពុងគំរាមកំហែងជីវភាពរស់នៅស្បៀងសន្តិសុខនិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋយ៉ាងហោចណាស់ 1000 គ្រួសារដែលកំពុងរស់នៅនិងកំពុងប្រកបរបរដំណាំវិលជុំនិងនេសាទត្រីក្នុងតំបន់នោះចាប់តាំងពីមុនរបបខ្មែរក្រហមមកម្លេះលើសពីនេះក្រុមអ្នកជំនាញក៏ព្រមានពីការខូចខាតដែលមិនអាចជួសជុលចំពោះប្រព័ន្ធអេកូឡូស៊ីនិងជីវៈចម្រុះនៃតំបន់ដីសើមនេះនិងប្រជាពលរដ្ឋច្រើនជាង1លាននាក់នៅទីក្រុងភ្នំពេញនិងទីក្រុងតាខ្មៅប្រឈមហានិភ័យនៃការជន់លិចដោយទឹកជំនន់រួមទាំងការបំពុលទឹកក្នុងទន្លេមេគង្គជាមួយនឹងទឹកកខ្វក់ដែលមិនបានច្រោះត្រឹមត្រូវហើយបង្កហានិភ័យធ្ងន់ធ្ងរដល់ចម្រុកត្រីនិងប្រជាសហគមន៍ដែលពួកគាត់ពឹងផ្អែកលើទន្លេសម្រាប់ទឹកបរិភោគនិងចំណីអាហាររបស់ពួកគាត់ប្រចាំថ្ងៃក្រៅពីនេះអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិរកឃើញថាដីខ្សាច់ភាគច្រើនដែលបានចាក់លុបបឹងទំពុនឬជើងឯកនេះកំពុងបូមចេញពីទន្លេមេគង្គនិងទន្លេបាសាក់ហើយគេប៉ាន់ប្រមាណថាបរិមាណដីខ្សាច់សម្រាប់ចាក់បំពេញមានចំនួនប្រហែល77លានម៉ែត្រគូបឬច្រើនជាង100លានតោនពួកគេជឿថាការបូមខ្សាច់ចេញពីទន្លេយ៉ាងច្រើនសន្ធឹកសន្ធាប់នេះប្រកាសជាបង្កហានិភ័យយ៉ាងខ្លាំងដល់បរិស្ថាននិងប្រជាពលរដ្ឋក្នុងតំបន់ដែលរស់នៅក្បែរនោះក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិចំនួន7រូបស្នើសុំឲ្យរដ្ឋាភិបាលនិងក្រុមហ៊ុនបកស្រាយចំពោះការចោទប្រកាន់និងបង្ហាញរបាយការណ៍វិតម្លៃផលប៉ះពាល់បរិស្ថាននិងសង្គមរួមទាំងបង្ហាញវិធានការដែលបានដាក់ចេញសម្រាប់ទប់ស្កាត់ឬកាត់បន្ថយផលប៉ះពាល់ដែលកើតឡើងលិខិតរួមនោះក៏ស្នើសុំឲ្យរដ្ឋាភិបាលនិងក្រុមហ៊ុនបង្ហាញមូលដ្ឋានច្បាប់នៃកិច្ចសន្យាជួលបឹងទំពុននិងការប្រែក្លាយតំបន់បឹងដែលជាទ្រព្យសម្បត្តិសាធារណៈទៅជាទ្រព្យឯកជនវិញរួមទាំងឲ្យបង្ហាញពីដំណើរការពិគ្រោះយោបល់និងដំណោះស្រាយជាមួយប្រជាពលរដ្ឋដែលរងផលប៉ះពាល់ផងដែរការព្រួយបារម្ភនឹងស្នើសុំបកស្រាយនេះ
ធ្វើឡើងបន្ទាប់ពីក្រុមហ៊ុន ING Holdings ដែលគ្រប់គ្រងដោយអតីតសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រជាជនកម្ពុជាលោកអុកញ៉ាអុងប៊ុនហៅចាប់តាំងពីឆ្នាំ2004បានចាប់ផ្ដើមបូមខ្សាច់ចាក់បំពេញបឹងទំពុនដើម្បីអភិវឌ្ឍទីក្រុងរណបដែលគ្របដណ្ដប់លើផ្ទៃដីជាង 2500 ហិកតារដ្ឋាភិបាលនិងក្រុមហ៊ុនមិនបានផ្សព្វផ្សាយកិច្ចសន្យាជួលនិងគម្រោងអភិវឌ្ឍជាសាធារណៈឡើយប៉ុន្មានឆ្នាំចុងក្រោយនេះក្រុមហ៊ុនឯកជនធំៗមួយចំនួនទៀតភាគច្រើនជាក្រុមហ៊ុនអភិវឌ្ឍចលនាទ្រព្យបានជួលដីនៅបឹងទំពុនបន្តពីក្រុមហ៊ុន ING Holdings និងពីរដ្ឋាភិបាលក្នុងនោះមានដូចជាក្រុមហ៊ុន Chipmong ផ្សារទំនើប Eon គម្រោងបូរីពេញហួតនិង Orchidea Villa ជាដើមករណីនេះបានធ្វើឲ្យតំបន់បឹងទំពុនក្នុងផ្ទៃក្រឡាប្រមាណ 1500 ហិកតាដែលកំពុងជួយទ្រទ្រង់ដល់ជីវភាពរស់នៅរបស់ប្រជាសហគមន៍មូលដ្ឋាននិងដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងកាកសំណល់និងការពារទឹកជំនន់ក្នុងរាជធានីភ្នំពេញត្រូវបានកាត់មកត្រឹមជាង100ហិកតាទាក់ទងនឹងបញ្ហានេះក្រសួងបរិស្ថាននិងរដ្ឋបាលរាជធានីភ្នំពេញបានផ្ញើលិខិតឆ្លើយតបពីផ្សេងគ្នាតាមរយៈស្ថានបេសកកម្មអចិន្ត្រៃយ៍នៃប្រជាជាតិកម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិដោយការពារគម្រោងអភិវឌ្ឍនិងច្រានចោលពីការព្រួយបារម្ភមួយចំនួនរដ្ឋាភិបាលអះអាងថាគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុន ING Holdings នៅតំបន់បឹងទំពុននោះមានរបាយការណ៍វិតម្លៃផលប៉ះពាល់បរិស្ថាននិងសង្គមត្រឹមត្រូវក្នុងនោះក៏មានវិធានការកាត់បន្ថយផលប៉ះពាល់និងដំណើរការត្រួតពិនិត្យផងដែរក្រសួងបរិស្ថានអះអាងថាប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងបរិស្ថាននេះមានតិចជាង 1000 គ្រួសារនិងបានចាត់ទុកការព្រួយបារម្ភរឿងក្រុមហ៊ុនធំៗចំនួន2របស់អង្គការលីយ៉ុងផាត់និងអង្គការត្រីភិបដែលបានបូមខ្សាច់ផ្គត់ផ្គង់គម្រោងលុបបឹងទំពុនបង្កឲ្យបាក់ច្រាំងនោះគឺគ្មានមូលដ្ឋានត្រឹមត្រូវឡើយទន្ទឹមគ្នានេះរដ្ឋាភិបាលអះអាងថាគម្រោងនេះនឹងនាំមកនូវចំណូលសេដ្ឋកិច្ចជាតិជាង $4,000 លានក្នុងរយៈពេល20ឆ្នាំខាងមុខនិងបង្កើតការងារជាង 10,000 កន្លែងដំណាក់កាលដំបូងហើយនឹងបង្កើនការងាររហូតដល់11លានការងារចាប់តាំងពីឆ្នាំ2015ដល់ឆ្នាំ2035រដ្ឋាភិបាលបន្តថាប្រសិនបើគ្មានការអភិវឌ្ឍទេបឹងទាំងមូលនឹងដើរតួនាទីត្រឹមតែបន្សុទ្ធកាកសំណល់រាវពីទីក្រុងភ្នំពេញតាមបែបធម្មជាតិដែលអាចប៉ះពាល់បរិស្ថាននាពេលអនាគតទោះជាយ៉ាងណាលិខិតឆ្លើយតបរបស់រដ្ឋាភិបាលនោះមិនបានឆ្លើយតបឲ្យគ្រប់ជ្រុងជ្រោយនិងមិនបានលើកពីភស្តុតាងនិងឯកសារច្បាប់តាមការស្នើសុំរបស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនោះទេតំណាងសហគមន៍រងផលប៉ះពាល់នៅភូមិព្រែកតាគង់សង្កាត់ចាក់អង្រែលោកស្រីឡាយស្រីមេតរៀបរាប់ថាការព្រួយបារម្ភរបស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិគឺផ្អែកលើមូលដ្ឋានពិតជាក់ស្ដែងព្រោះពលរដ្ឋពិតជាបានទទួលរងផលប៉ះពាល់ហើយគ្មានដំណោះស្រាយសមរម្យលោកស្រីបន្តថាពលរដ្ឋភាគច្រើនរស់នៅតំបន់បឹងទំពុនជាង20ឆ្នាំមកហើយប៉ុន្តែអាជ្ញាធរមិនព្រមចេញប្លង់កម្មសិទ្ធិដីធ្លីឲ្យពលរដ្ឋឡើយដូច្នេះពលរដ្ឋងាយក្នុងការបណ្តេញចេញដោយគ្មានការពិគ្រោះយោបល់ដោយករណីតំបន់ផ្សេងៗទៀតអាជ្ញាធរមិនទៅអើពើជាមួយនឹងសហគមន៍ក្រីក្រប្រមាណទេជាពិសេសសហគមន៍ពួកខ្ញុំតែម្ដងគឺថាសំបីតែធ្វើអីក៏ដោយគឺគាត់មិនផ្ដល់ព័ត៌មានឲ្យពួកយើងបានដឹងពីការអភិវឌ្ឍនៅនឹងអភិវឌ្ឍរបស់អ្នកណាក៏គឺអត់មានដឹងព័ត៌មានអីសំបីតែបន្តិចហ្មងតែពួកយើងនៅកន្លែងតំបន់នេះគឺមានផលប៉ះពាល់ដោយសារតែពួកគេលុបបឹងទៅពួកយើងអត់មានមុខរបរដូចមុនយើងបានអាស្រ័យផលលើបឹងហ្នឹងមានដាំកឆាតដាំអីចឹងទៅហើយរោត្រីរោអីចឹងទៅដល់ពេលឥឡូវគេលុបបឹងទៅពួកយើងក៏វាពិបាកដែរសេដ្ឋកិច្ចក៏បានធ្លាក់ចុះដែរអញ្ចឹងហើយស្រីៗមួយចំនួនត្រូវនៅផ្ទះអត់មានមុខរបរដូចមុនអញ្ចឹងលោកស្រីទទូចឲ្យរដ្ឋាភិបាលទទួលយកមតិរបស់ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិដើម្បីធ្វើការអភិវឌ្ឍប្រកបដោយតម្លាភាពនិងយុត្តិធម៌ទាំងអស់គ្នាមិនមែនសម្រាប់ក្រុមណាមួយឲ្យរាជរដ្ឋាភិបាលហ្នឹងដោះស្រាយដែលមានការចូលរួមផងហើយពួកយើងក៏មិនចង់ទៅណាដែរដោះស្រាយមិនទៅនៅនឹងកន្លែងទៅពួកយើងស្រួលព្រោះអីពួកយើងអត់ចង់ទៅនៅកន្លែងណាផ្សេងទេដោយសារតែយើងឃើញដូចជាសហគមន៍នៅក្នុងបាតអីចឹងទៅអត់មានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់អញ្ចឹងពួកយើងខ្លាចតែពេលដោះស្រាយទៅជាអញ្ចឹងទៅពួកយើងអត់ចង់បានទេអញ្ចឹងពួកយើងចង់ឲ្យអភិវឌ្ឍដោយមានការចូលរួមហើយនឹងបានត្រឹមត្រូវផងអញ្ចឹងការព្រួយបារម្ភរបស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិនេះដូចនឹងការព្រួយបារម្ភរបស់អង្គការសង្គមស៊ីវិលក្នុងស្រុកដែរកន្លងមកក្រុមអង្គការសង្គមស៊ីវិលចំនួន4គឺអង្គការលីកាដូអង្គការសមាគមធៀងថ្នោតអង្គការសមត្ថៈកម្ពុជានិងបណ្ដាញយុវជនកម្ពុជាបានទាមទារឲ្យរដ្ឋាភិបាលផ្អាកជាបណ្ដោះអាសន្ននៅគម្រោងអភិវឌ្ឍនានាដែលកំពុងធ្វើឲ្យប៉ះពាល់តំបន់បឹងទំពុនឬបឹងជើងឯកក្រោយរកឃើញគម្រោងអភិវឌ្ឍនេះប៉ះពាល់ធំធេងដល់បរិស្ថាននិងប្រជាសហគមន៍នៅតំបន់នោះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតថ្លែងថាការដោះស្រាយជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់នៅតំបន់បឹងទំពុនកន្លងមកមិនស្របតាមគោលការណ៍ច្បាប់ឡើយហើយពួកគេមួយចំនួនបង្ខំចិត្តទទួលយកដោយសារការគំរាមកំហែងនិងការគាបសង្កត់
លោកពិនិត្យឃើញថារបាយការណ៍របស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិនេះគឺឆ្លុះបញ្ចាំងពីការពិតដូច្នេះរដ្ឋាភិបាលគួរតែទទួលយកនិងរិះរកកាត់បន្ថយផលប៉ះពាល់បរិស្ថាននិងបញ្ហាប្រឈមរបស់ពលរដ្ឋដែលរស់នៅក្នុងតំបន់បឹងទំពុនជាទូទៅឃើញខាងនៃអាជ្ញាធរហើយនឹងស្ថាប័នពាក់ព័ន្ធគឺច្រើនតែមានការឆ្លើយក្នុងការដោះបន្ទុកដើម្បីជាការនៃកុំឲ្យប៉ះពាល់ដល់កិច្ចការរបស់រដ្ឋាភិបាលក្នុងការអភិវឌ្ឍឬគម្រោងអភិវឌ្ឍអីចឹងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិក៏រំលឹកឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យមើលនិងអនុវត្តតាមកាតព្វកិច្ចរបស់ខ្លួនឡើងវិញឲ្យស្របតាមអនុសញ្ញាអន្តរជាតិសំខាន់ៗជាច្រើនដែលកម្ពុជាបានផ្ដល់សច្ចាប័នដើម្បីធានាថាសិទ្ធិមានលំនៅឋានសមរម្យសិទ្ធិទទួលបានការការពារផ្នែកសន្តិសុខសង្គមសិទ្ធិទទួលបានការងារសិទ្ធិទទួលបានស្បៀងអាហារគ្រប់គ្រាន់សិទ្ធិចូលរួមក្នុងកិច្ចការសង្គមសិទ្ធិក្នុងការទទួលបានទឹកស្អាតអនាម័យនិងសិទ្ធិទទួលបានសុខភាពល្អមិនស្ថិតក្រោមការគំរាមកំហែងរបស់គម្រោងអភិវឌ្ឍផ្សេងៗនៅលើតំបន់បឹងទំពុនឬជើងឯកខ្ញុំបាទជាចំណានអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយម្នាក់ស្ដាប់ជាទីមេត្រីកសិករតាមតំបន់ខ្លះចាប់ផ្ដើមប្រមូលផលស្រូវប្រាំងជាបណ្ដើរហើយស្រូវប្រាំងឆ្នាំនេះបានផលគួរសមនិងបានថ្លៃគ្រាន់តែអ្នកជំនាញកសិកម្មជំរុញឲ្យរដ្ឋាភិបាលស្ដារនិងកសាងហេដ្ឋារចនាសម្ព័ន្ធឲ្យមានប្រភពទឹកគ្រប់គ្រាន់សម្រាប់ការធ្វើស្រែប្រាំងនៅឆ្នាំក្រោយចាអ្នកស្រីម៉ៅសុធីនីរាយការណ៍អំពីរឿងនេះតម្លៃស្រូវនៅដើមរដូវប្រមូលផលខែប្រាំងឆ្នាំនេះគឺបានតម្លៃគ្រាន់បើក្នុង1គីឡូក្រាមប្រមាណជា 1000 រៀលទៅតាមប្រភេទស្រូវទុនឬក៏រឹងកសិកររំពឹងថាបើតម្លៃស្រូវប្រាំងថេរបានតម្លៃបែបនេះពួកគាត់អាចបន្តធ្វើស្រែប្រាំងនៅឆ្នាំក្រោយទៀតបានចាកសិករធ្វើស្រូវប្រាំងនៅស្រុកបាកានខេត្តពោធិ៍សាត់លោកសុកបៀលឲ្យដឹងថានៅម្ដុំលោកធ្វើស្រែកសិករនាំគ្នាប្រមូលផលអស់ហើយតាំងតែពីកន្លះខែមុនលោកថាឆ្នាំនេះត្បិតទឹកតិចតែមិនសូវសម្បូរអ្នកធ្វើស្រែប្រាំងនោះទេទើបលោកមានទឹកបូមដាក់ស្រែគ្រប់គ្រាន់លោកថាតម្លៃស្រូវទៀតសោតគឺប្រភេទស្រូវទុន OM លក់បានតម្លៃ 1050 រៀលនិងមានឈ្មួញចុះទៅទិញដល់ស្រែតម្លៃនេះជាតម្លៃល្អអាចធ្វើឲ្យលោកមានលទ្ធភាពអាចទូទាត់ថ្លៃពូជជីនិងប្រេងបូមទឹកដាក់ស្រែនិយាយទៅខ្ញុំនិយាយថាស្រែក៏ទិញស្រែមួយកាត់កន្លងបានប្រហែលជា7តោន7 តោនធ្វើលក់ខ្លះទៅហូបខ្លះលក់អស់ហើយឆ្នាំនេះស្រូវក៏បានដែរនឹងថ្លៃដែរអូអាមកបាន1020ទៅស្រូវប្រាំងឆ្នាំទៅមុនប្រាំងធ្វើកាម៉ាលីខ្ញុំដាក់ស្រូវអូអឹមស្រូវកន្លះឆ្នាំនេះចាទោះបីជាយ៉ាងណាកសិករខេត្តផ្សេងគឺមិនបានទទួលលទ្ធផលល្អដូចជាកសិករនៅខេត្តពោធិ៍សាត់នោះឡើយចំណែកអ្នកនៅខាងខេត្តបន្ទាយមានជ័យកំពង់ឆ្នាំងតាកែវនិងខេត្តមួយចំនួនទៀតក៏កំពុងប្រមូលផលផងដែរចាកសិករធ្វើស្រែប្រាំងម្នាក់នៅក្នុងស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងលោកស្រីជីចន្ទថននិយាយថាលោកស្រីធ្វើស្រូវប្រាំងមិនបានលក់ទេឆ្នាំនេះដោយសារស្រូវប្រាំងពីស្រែធំត្រូវខូចទាំងស្រុងព្រោះដោយសារខ្វះទឹកស្រោចស្រពលោកស្រីឲ្យដឹងថាអ្នកស្រុកកំពង់លែងខ្លះដែលធ្វើស្រែនៅគៀកនឹងប្រភពទឹកដូចជាក្បែរបឹងឬទន្លេសាបប្រមូលផលបានច្រើនគួរសមហើយអាចលក់បានកសិកររូបនេះឲ្យដឹងទៀតថាករណីឈ្មួញមកទិញដល់ស្រែតម្លៃស្រូវប្រាំងប្រភេទទុន OM គឺលក់បានតម្លៃក្រោម 1000 រៀលតែបើដឹកឲ្យឈ្មួញដល់ទីកន្លែងនោះតម្លៃបាន 1050 រៀលព្រោះផលមិនឃើញទេព្រោះវាអត់មានទឹកខ្ញុំខូចអស់ពីស្រែហ្នឹងខូចស្រែធំដែរវាស្វិតអត់មានទឹកបូមដាក់គេបានច្រើនស្រែគេលក់តែខ្ញុំអត់លក់ទេខ្ញុំទុកហូបហ្នឹងចាដីខ្ញុំវាតិចដែរហ្នឹងឆ្នាំនេះយើងដឹកដល់កន្លែងគេ1គីឡូ1000តែគេច្រូតភ្លាមថ្លឹងភ្លាមបានតែ950គេចូលទិញដល់កន្លែងមកកសិករបានចាប់ផ្ដើមធ្វើស្រែប្រាំងកាលពីខែធ្នូឆ្នាំ2020ដែលជារដូវទឹកស្រកចារយៈពេលនៃការធ្វើស្រែប្រាំងគឺពី3ទៅ4ខែការធ្វើស្រែប្រាំងមានការលំបាកនិងចំណាយច្រើនជាងស្រែវស្សាដោយសារតែបញ្ហាខ្វះទឹកហើយទិន្នផលក៏បានតិចជាងស្រូវវស្សាផងដែរចានៅតំបន់ខ្លះมันអាចដាំដុះស្រូវប្រាំងប្រភេទទុនដែលលក់បានតម្លៃថ្លៃនោះទេពីព្រោះថាស្រូវប្រភេទនេះត្រូវការស្រោចស្រពទឹកយ៉ាងច្រើនចាកសិករភាគច្រើននិយមដាំដុះស្រូវប្រាំងដែលជាប្រភេទអង្គររឹងព្រោះវាធន់នឹងកម្ដៅហើយត្រូវការទឹកមធ្យមសម្រាប់ស្រោចស្រពចាអ្នកស្រុកបាទីនៅខេត្តតាកែវម្នាក់គឺកសិករជាលេងឲ្យដឹងថាកសិករខាងលោកកំពុងប្រមូលផលស្រូវប្រាំងនិងមានឈ្មួញចាំទិញដឹកយកទៅលក់នៅប្រទេសវៀតណាម
ឆ្នាំនេះអ្នកស្រុកបាទីភាគតិចគឺបានធ្វើស្រែប្រាំងដែលជាហេតុធ្វើឲ្យវាលស្រែនៅតាមបណ្ដោយព្រែកភាគខាងក្រោមទន្លេបាទីមានទឹកស្រោចស្រពគ្រប់គ្រាន់និងទទួលបានទិន្នផលល្អគ្រាន់បើលោកជាលេងបន្តទៀតថាតម្លៃស្រូវប្រាំងប្រភេទទុនគឺនៅតំបន់ខាងនោះក៏លក់បានប្រហែល 1000 រៀលផងដែរប៉ុន្តែតម្លៃស្រូវប្រាំងរបស់អ្នកស្រុកជាប់ព្រំដែនវៀតណាមគឺបានតម្លៃជាង 1000 រៀលបាទគេព្រោះមុនគេបានចូលទៅបើមិនទាន់អ្នកថ្មីសុទ្ធអ្នកខ្លះក៏តូចគាត់មួយខែកន្លះដែរមានអីថាទប់ទល់ដែររងខ្វះទឹកឥឡូវទឹកគេចុះបានមកទៀតហើយបងពីបឹងកើតបានធ្វើតិចដែរមិនដល់អ្នកធ្វើច្រើនទេស្រុកខ្ញុំមិនធ្វើតិចទេនឹងទៅដែររស់ទៅប្រាក់ចំណែកតំបន់ដែលមិនទាន់ប្រមូលផលស្រែប្រាំងគឺនៅស្រុកបាធាយខេត្តកំពង់ចាមកសិករខឹមខន់ឲ្យដឹងថាកាលពីរដូវវស្សាឆ្នាំមុនខាងបាធាយនេះទឹកក្រស្រកពេកទើបជាហេតុកសិករពជាពេទ្យធ្វើស្រែប្រាំងនិងត្រូវប្រមូលផលក្រោយគេលោកខឹមខន់មិនទាន់ច្បាស់ថាតើតម្លៃស្រូវអាចនឹងប្រែប្រួលឬក៏អត់ទេនៅពេលខាងមុខទឹកមានតែវាដូចថាវាចង់ស្រោរមបានធ្វើអញ្ចឹងព្រោះប្រាំងនៅវាក្រោមគេធ្វើមកកណ្ដោទៅប្រាំងចាត់ទន្ទឹមនឹងតំបន់ខ្លះកំពុងប្រមូលផលស្រូវប្រាំងពេលនេះកសិករនៅតំបន់ខ្លះទៀតបានបោះបង់របរធ្វើស្រែប្រាំងដោយសារតែគ្មានប្រភពទឹកបូមដាក់ក្នុងស្រែអ្នកបោះបង់របរធ្វើស្រែប្រាំងនៅឆ្នាំនេះមួយចំនួនគឺជាកសិករនៅម្ដុំព្រំដែនខ្មែរថៃនៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យព្រួនអូនៅក្បែរព្រំដែននោះបានរៀងស្ងួតគ្មានទឹកនៅឆ្នាំនេះតែទោះជាយ៉ាងណាកសិករខ្លះនាំគ្នាធ្វើចំការចំនួនស្រែប្រាំងវិញដោយបដូរពីដាំស្រូវមកដាំសណ្តែកល្ងនិងដំឡូងមីវិញចាមូលហេតុនៃការបដូរនេះព្រោះថាមុខដំណាំទាំងនេះមិនត្រូវការទឹកស្រោចស្រពច្រើនដូចជាដំណាំស្រូវឡើយម្យ៉ាងវិញទៀតកសិករខ្លះធ្លាប់ប្រាប់ថាតម្លៃស្រូវប្រាំងលក់មិនរួចថ្លៃដើមនិងមានកសិករខ្លះចំណាក់ស្រុកទៅធ្វើកម្មករនិងពលករជំនួសវិញតកតងនឹងស្ថានភាពស្រូវប្រាំងឆ្នាំនេះអ្នកជំនាញកសិកម្មសង្កេតឃើញថាតំបន់ខ្លះនៅតែទទួលបានទិន្នផលនិងតម្លៃមិនទាន់ល្អអ្នកសម្របសម្រួលសម្ព័ន្ធកសិករកម្ពុជាប្រចាំខេត្តស្វាយរៀងលោកម៉ៃវុធីឲ្យដឹងថាបញ្ហាប្រឈមរបស់កសិករក្នុងការបង្កើនស្រូវនៅខេត្តប្រាំងនេះគឺខ្វះហេដ្ឋារចនាសម្ព័ន្ធនិងប្រភពទឹកលោកឲ្យដឹងថាកសិករខ្លះបានចំណាយថវិកាច្រើនដើម្បីបុកអណ្ដូងនៅក្នុងស្រែហើយទាញយកទឹកពីក្រោមដីមកស្រោចស្រពស្រូវប្រាំងអ្នកជំនាញកសិកម្មរូបនេះបន្តថាទោះជាតម្លៃស្រូវប្រាំងនៅឆ្នាំនេះបានថ្លៃជាងឆ្នាំមុនបន្តិចក៏ដោយក៏មិនទាន់ឲ្យកសិករសប្បាយចិត្តនឹងបង្កើនផលនេះដែរលោកថាកសិករខ្លះនៅតែប្រឈមការខាតដោយសារតែបានចំណាយថ្លៃដើមច្រើនក្នុងការទិញជីហើយនឹងទាញយកទឹកពីប្រភពឆ្ងាយពេកលោកម៉ៃវុធីជំរុញរដ្ឋាភិបាលកសាងហេដ្ឋារចនាសម្ព័ន្ធធារាសាស្ត្រសម្រាប់វិស័យកសិកម្មបន្ថែមទៀតនិងត្រូវធានាឲ្យមានទឹកតាមប្រឡាយគ្រប់គ្រាន់នៅរដូវប្រាំងទើបកសិករទទួលបានទិន្នផលល្អលោកក៏ចង់ឲ្យរដ្ឋាភិបាលបង្កើតទីផ្សារក្នុងស្រុកទទួលទិញកសិផលក្នុងតម្លៃសមរម្យនិងដើម្បីជៀសវាងការដឹកយកទៅលក់នៅប្រទេសក្បែរខាងក្នុងតម្លៃទាបជាដើមបើសិនជារដ្ឋាភិបាលគាត់មាននៅក្នុងស្រុកអានឹងវាល្អមែនទែនក្នុងការប្រមូលទិញពីកសិករយើងអាចកំណត់តម្លៃបានងាយស្រួលចាជុំវិញករណីផលស្រូវប្រាំងឆ្នាំនេះអាស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីបានទេនៅថ្ងៃទី27ខែកុម្ភៈតែយ៉ាងណាកាលពីឆ្នាំ2020ក្រសួងកសិកម្មបង្ហាញថាការធ្វើស្រែប្រាំងគឺសម្រេចបាន76សែនហិកតាផ្ទៃដីហើយនឹងប្រមូលផលស្រូវប្រាំងបានចំនួនជាង2លានតោនចានាងខ្ញុំម៉ៅ